សហរដ្ឋជនជាតិទីគោរពអគ្គនាយកដ្ឋានពន្ធដារប្រមូលចំណូលពន្ធបាន1343លានដុល្លារកើនជាង6%នៅត្រីមាសទី1ឆ្នាំនេះនេះបាទតាមការបញ្ជាក់របស់លោកគង់វិបុលរដ្ឋមន្ត្រីក្រសិយាធិបតីអមនាយករដ្ឋមន្ត្រីនិងជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារនៅថ្ងៃទី26ខែមីនាឆ្នាំ2023 លោកកុងវិបុលរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារបានបញ្ជាក់ថារយៈពេល3ខែឆ្នាំ2023អគ្គនាយកដ្ឋានពន្ធដារប្រមូលចំណូលពន្ធបានចំនួន5442ពលានរៀល ឬស្មើនឹងប្រមាណ1343.90លានដុល្លារដែលចំនួននេះស្មើនឹង37.63រៀលនៃផែនការច្បាប់ស្ដីពីហេរិងវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2023បើប្រៀបធៀបទៅនឹងចំនួនបុគ្គលិកនៅក្នុងរយៈពេលដូចគ្នានៃឆ្នាំ2022ឃើញថាកើនឡើងចំនួន326.97ពលានរៀល ឬ <mí> ស្មើនឹងប្រមាណ80.73លានដុល្លារដែលចំនួននេះគឺស្មើនឹង6.39%ការបញ្ជារបស់លោកកុងវិបុលគឺធ្វើឡើងនៅក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលប្រម៉ូយចំណូលពុនប្រចាំខែមីនានិងប្រចាំត្រីមាសទី1ឆ្នាំ2023ព្រមទាំងទិសដៅសម្រាប់អនុវត្តបន្តដែលរៀបចំតាមប្រព័ន្ធអនឡាញ នៅថ្ងៃទី26ខែមេសាឆ្នាំ2023លោកកងវិបិលបានបញ្ជាក់ថាចំណូលពន្ធប្រចាំខែមីនាឆ្នាំ2023និងជារួមសម្រាប់រយៈពេល3ខែឆ្នាំ2023បានហក់ឡើងខ្ពស់ដោយសារតែរៀងរាល់ឆ្នាំខែមករាដល់ខែមីនាគឺជារដូវកាលនៃការប្រកាសនិងការបង់ពន្ធលើប្រាក់ចំណូលប្រចាំឆ្នាំដែលឆ្លងបញ្ចាំងអំពីសកម្មភាពអាជីវកម្មថារកបានចំណេញឬខាតនៅក្នុងសហគ្រាសនេះ ឆ្នាំកន្លងមកលោកបានបន្តថាការប្រកាសនិងការបង្ពុនលឺប្រកចំណូលសម្រាប់ឆ្នាំ2022បានទទួលនៅក្នុងលទ្ធផលល្អប្រសើរដោយសារប្រព័ន្ធបណ្ដា E-Filing និងថយ E-Filing មានភាពរងមាំនិងមានដំណាលភាពដែលជាយន្តការសំខាន់នៅក្នុងការពង្រឹងការផ្ទៀងផ្ទាត់ការដាក់លិខិតប្រកាសនិងការបង្ពងប្រពន្ធ ល euh, ោកបានបន្តថាកន្លងមកអគ្គនាយកដ្ឋានប៉ុណ្ដាបាននឹងកំពុងអនុវត្តកតាបកិច្ចដំឡើងឧបករណ៍វាស់ចំណោះស្រាបៀនិងថេសជ្ជៈគ្មានជាតិអាល់កុលរបស់សហគ្រាសផលិតនៅក្នុងស្រុកសំដៅធានាបាននៅដំណាភិបក្នុងការប្រគល់ប្រជាញស្មារភាពហើយដើម្បីធានាបាននូវនិរន្តរភាពនៃវិធានការនេះអគ្គនាយកដ្ឋានប៉ុណ្ដាត្រូវរៀបចំយន្តការចុត្រួតពិនិត្យផ្សេងៗតាមដាននិងធ្វើការថែទាំឧបករណ៍និងបណ្ដាញដែលបាន ជាចំនៅក្នុងតាមរំចាក់លោករដ្ឋមន្ត្រីបានលើកឡើងថាកម្មវិធីវិក័យប័ត្រនមសំណាងបានចូលរួមជំរញឲ្យសហគមន៍ទាំងឡាយកាយលំអក្នុងការប្រកាសនិងការបងប្រាក់ពុនរបស់ខ្លួនដោយជាស្ដែងកម្មវិធីនេះទៅតួបានក្នុងការគ្រប់គ្រងយ៉ាងខ្លាំងពីសាធរណជនលោកសោមអកុនដាសាធរណជនក៏ដោយជាមន្ត្រីពុនដាផ្ទាល់ដែលបានចូលរួមនឹងគ្រប់គ្រងដល់កម្មវិធីវិក័យប័ត្រនមសំណាង ហើយសូមលើកទឹកចិត្តឲ្យចូលរួមបន្តទៀតដើម្បីពង្រឹងអនុលោមភាពសារពើពន្ធនិងមានឱកាសឈ្នះរង្វាន់យ៉ាងសន្ធឹកសន្ធាប់ពីអគ្គនាយកដ្ឋានពន្ធដារលោករដ្ឋមន្ត្រីក៏បានកាត់សម្គាល់ថានៅក្នុងរយៈពេល3ខែឆ្នាំ2023ការប្រម៉ូបំណុលពន្ធមានការធំថយធៀបជាមួយនឹងរយៈពេលដូចគ្នានៅក្នុងឆ្នាំ2022ហើយជួបប្រទះបញ្ហាប្រឈមដោយសារមានសហគ្រាសខ្លះបាននឹងបន្តយកលែងអំពីស្ថាន របៀបនៃភាពមិនប្រាកដប្រជាក្នុងការប្រែប្រួលនៅបរិបาศសេដ្ឋកិច្ចសកលហើយជាយមពលយេពលឬកិច្ចខ្វេះពីការបងបំណុលពុនទន្ទឹមនឹងនេះសហក្រីតដែលធ្លាប់ទៅបានការអនុញ្ញាតឲ្យបងជាដំណើរការក៏មានការយិតយ៉ាវនៅក្នុងការបងបំណុលពុន នឹងបន្តស្នើសុំពញាពេបងពុនតាមការកំណត់ផងដែរលោកបានបន្តថែមថាពែពួនទៅនឹងការងារជොបបញ្ជីសហគ្រាសបានកំណត់សម្គាល់ឃើញថាមានសហគ្រាសខ្លះបានជොបបញ្ជីជោគជ័យក៏ប៉ុន្តែត្រឹមរយៈពេលខ្លីក៏បាត់ខ្លួនពីទីតាំងស្នើសុំបញ្ជីដែរនេះគឺជាករណីផ្លាស់ប្ដូរទីតាំងដោយមិនមានការជូនដំណឹងមកអគ្គនាយកដ្ឋានពន្ធដារឬក៏ជាករណីឈៀនទៅគេចវេះពុន និងឬបង្កើតបណ្ដាញនៃការកិច្ច webpun ជាលក្ខណៈប្រព័ន្ធ ដោយនេះអក្កនិយ ுக តានប៉ុនដាគ្រប់គ្រងនិងជំរញឲ្យសាខាប៉ុនដាខិតខំដែលជាអង្គភាពគ្រប់គ្រងតាមដានការដាក់លិខិតប្រកាសនិងបងប្រាក់ប៉ុនឲ្យបានគ្រប់ជ្រុងជ្រោយលោកកុងវិបិលបានជំរញឲ្យបន្តអនុវត្តនូវវិធីនានាដោយផ្ទៀងរលឹមចំពោះក្លឹបកម្សាន្តធំៗមួយចំនួនដែលមិនបានចូលបញ្ជីប៉ុនដាឬចូលបញ្ជីមិនបានទាន់ត្រូវតាមការគម្រិតផារបបទនិងរំលឹកឲ្យមានជីវកម្មដែលមិនទាន់បានចូលបញ្ជី ពនដាឲ្យមកបំពេញកតាបកិច្ចចូលបញ្ជីពនដានឹងសហគ្រាសដែលបានចូលបញ្ជីរួចរាល់មកធ្វើបច្ច័យបណ្ឌភិបព័ត៌មានសហគ្រាសប្រសិនបើមានចិះវៀងលើការផាពីនៃទូទាត់នានាកម្មវិធីនេះឧបត្ថម្ភដោយពេទ្យសជ្ជពើកម្លាំងវើកពិសាវើកបង្កាមធម្មពលជំនួយការចងចាំបនសាភិបស្រវឹង